ខ្ញុំបាទជួនច័ន្ទបុត្រសូមស្វាគមន៍និងសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងមានវាគ្មិនកិត្តិយសពីររូបគឺលោកកឹមសុខដែលជាអ្នករិះគន់លោកហ៊ុនសែនមិនសំចៃមាត់នោះហើយប៉ះសិនមកលោកអ្នកនាងដែលតាមដានបណ្ដាញសង្គម Facebook បណ្ដាញសង្គមនានាជាដើមលោកអ្នកនាងនឹងឃើញថាលោកកឹមសុខប្រមាណថ្ងៃមុននេះបានបង្ហោះសារថាលោកនឹងផ្អាកការរិះគន់សង្គមមួយរយៈពេលសិនហើយក៏នឹងផ្អាកយុទ្ធនាការដែលលោកហៅឈ្មោះថាជាយុទ្ធនាការទាមទារយុត្តិធម៌ហើយកុំសុំយុត្តិធម៌នោះសិនក្នុងរយៈពេល1ខែទុកពេលឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបនឹងលិខិតចំហរបស់លោកហើយលិខិតចំហរបស់លោកនេះខ្ញុំបាទនឹងសង្ខេបជូនលោកនាងនាពេលបន្តិចនេះទីឥឡូវនេះក៏ប៉ុន្តែឥឡូវនេះសូមជម្រាបសួរលោកវាគ្មិនទាំងពីររូបសិនគឺលោកកឹមសុខដូចជាបានជម្រាបចូលរួមជាមួយយើងពីប្រទេសហ្វាំងឡង់សូមជម្រាបសួរលោកកឹមសុខបាទបាទជម្រាបសួរលោកជនចិនបុតជម្រាបសួរលោកបណ្ឌិតសីសេរីនិងបងប្អូនអ្នកតាមដានអាស៊ីសេរីទាំងអស់បាទបាទនឹងហើយលោកកឹមសុខបានណែនាំរួចទៅហើយចូលរួមជាមួយយើងម្នាក់ទៀតគឺលោកបណ្ឌិតសេងសេរីហើយអបអរសាទរផងដែរចំពោះដំណឹងល្អដល់លោកបណ្ឌិតសេងសេរីហើយនិងគ្រូសាអលិនីហើយបាទបាទពេលវេលាវាខ្លីណាស់ទៅហើយដូច្នេះខ្ញុំបាទចង់សង្ខេបចំណុចទាំង6របស់លោកកឹមសុខបន្តិចសិនដែលលោកសរសេរក្នុងនិខេបបទ1បង្ហោះជាចំហនៅលើបណ្ដាញសង្គមទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណុចទាំង6នោះលោកកឹមសុខថាបើសិនជាលោកហ៊ុនសែនសម្រាប់ផ្សះផ្សាជាតិនៅពេលនេះលោកហ៊ុនសែនហើយនិងគ្រួសារតកូលហ៊ុនបានទាំងកិត្តិយសបានទាំងឈ្នះនៅនយោបាយឈ្នះឈ្នះរបស់លោកនឹងចំណុចទី1ចំណុចទី2លោកកឹមសុខថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្សះផ្សាជាតិនៅពេលនេះក្រុមគ្រួសារកូលហ៊ុនរួមទាំងលោកហ៊ុនសែនផងបានទាំងកិត្តិយសបន្ថែមពីកិត្តិយសទៀតគឺបានដល់សន្តិភាពសម្រាប់ប្រទេសជាតិទៀតចំណុចទី3លោកកឹមសុខថាបើសិនជាលោកហ៊ុនសែនផ្សះផ្សាជាតិបានសម្រេចនៅពេលនេះក្រៅតែពីបានសន្តិភាពក្រៅតែពីបានអំណាចបានកិត្តិយសនឹងសម្ដេចនឹងក្លាយជាម្ចាស់ពានរង្វាន់និមិត្តរូបផ្សះផ្សានឹងបង្រួមជាតិនៅក្នុងប្រវត្តិសាស្ត្រប្រទេសខ្មែរផងទី4បើសិនជាសម្ដេចផ្សះផ្សាជាតិនៅពេលនេះលោកហ៊ុនសែននឹងក្លាយជាវីរៈជនឈ្នះឈ្នះសន្តិភាពនិមិត្តរូបផ្សះផ្សាបង្រួមជាតិជាអចិន្ត្រៃយ៍ទី5បើសិនជាលោកហ៊ុនសែនផ្សះផ្សាជាតិនៅពេលនេះគឺជាភាពអស្ចារ្យបំផុតតែម្ដងក្នុងជីវិតរបស់លោកហ៊ុនសែនទី6បើសិនជាលោកហ៊ុនសែនផ្សះផ្សាជាតិបាននៅពេលនេះគ្មានភាគីណាខាត់ហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ក្លាយជាគំរូផ្ដល់សេចក្តីសង្ឃឹមនៃដំណាក់កាលថ្មីនេះគឺជាសារចំណុចទាំង6ដែលលោកកឹមសុខសរសេរនៅក្នុងបណ្ដាញសង្គមហើយបង្ហោះជាចំហទៅលោកហ៊ុនសែនហើយលោកថាលោកទុកពេលឲ្យលោកហ៊ុនសែន1ខែក្នុងការឆ្លើយតបសម្រាប់មកនេះសំណួររបស់ខ្ញុំចំពោះលោកកឹមសុខនៅពេលនេះតើជនប្រៃការនៅលើពិភពលោកដតីទៀតបន្ទាប់ពីដំដើមអំណាចបានហើយបន្ទាប់ពីប្រមូលធនធានរបស់ជាតិនឹងធ្វើជាសម្បត្តិរបស់ខ្លួនហើយហើយលោកហ៊ុនសែនផងនឹងថែមទាំងឲ្យកូនចៅឯនឹងដាក់អំណាចលើកូនចៅគ្រប់កលែងឲ្យតាំងពីនាយករដ្ឋមន្ត្រីអបនាយករដ្ឋមន្ត្រីគ្រប់គ្រងគ្រប់សពឲ្យតើសុខចិត្តងាកមកធ្វើតាមចំណុចទាំង6ចំណុចនឹងបានទេមានតែជនប្រៃការដតីទៀតលើពិភពលោកធ្វើតាមគំរូនេះទេលោកកឹមសុខរឿងសម្ដេចដៃចូលហ៊ុនសែនគាត់ងាកឬក៏មិនងាកអានោះគឺជាការសម្រេចចិត្តរបស់គាត់បាទប៉ុន្តែសម្រាប់ខ្ញុំគិតថាត្រូវតែសាកល្បងដើម្បីពន្យល់គាត់សន្តោសខ្ញុំមិនតាំងខ្លួនជាគ្រូនយោបាយរបស់គាត់ទេប៉ុន្តែចែករំលែកក្នុងនាមជាខ្មែរដូចគ្នាថាប្រសិនបើសម្ដេចដើរមួយជំហានក្នុងការដឹកនាំផ្សះផ្សាបង្រួមជាតិនោះសម្ដេចហ៊ុនសែនបានផលប្រយោជន៍ធំជាងសពថ្ងៃទៅទៀតបច្ចុប្បន្នបានទាំងអំណាចហើយទៅអនាគតបើទោះបីជាឧទាហរណ៍ថាក្រុមគ្រួសារគាត់មិនអាចរក្សាអំណាចបានក៏អាចគេចផុតពីនយោបាយសងសឹកកំហឹងនៅក្នុងផ្ទៃក្នុងជាតិហើយឈ្មោះរបស់គាត់ចង់ឬមិនចង់នឹងជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រថាជាអ្នកផ្សះផ្សាបង្រួមជាតិប៉ុន្តែលោកកឹមសុខដូចខ្ញុំបានលើកនេះគឺជាអ្វីដែលលោកកឹមសុខហើយមនុស្សភាគច្រើនចង់បានក៏ប៉ុន្តែកត្តាសំខាន់បំផុតតើលោកហ៊ុនសែនអាចនឹងធ្វើទេហើយដូចខ្ញុំបានសួរអញ្ចឹងតើអ្នកជនប្រៃការលើពិភពលោកនឹងដែលជ្រើសរើសយកវិធីនឹងទេដែលអាចលោកហ៊ុនសែនយកគំរូតាមមិនដែលមានជនប្រៃការនៅលើពិភពលោកឬយកគំរូរបៀបនោះទេក៏ប៉ុន្តែមានជនផ្ដាច់ការនៅលើពិភពលោកសារភាពថាខ្លួនបានប្រព្រឹត្តនៅកំហុសដែលមិនដឹងខ្ញុំភ្លេចឈ្មោះទៅហើយដូចជានៅទ្វីបអាហ្វ្រិកជាដើម
ថាមិនដឹងថាប្រជាពលរដ្ឋនឹងស្អប់គាត់ដល់ម្លឹងគាត់ដឹងឬមិនដឹងខ្ញុំមិនបកស្រាយទេដូច្នេះអ្វីដែលខ្ញុំចង់បញ្ជាក់ជូនទៅសម្ដេចហ៊ុនសែននៅពេលនេះនៅត្រង់ថាប្រសិនបើសម្ដេចឈានមួយជំហានឲ្យហួសពីអ្វីដែលមានការលើកឡើងជាច្រើនភ្ជាប់គាត់ទៅនឹងជនផ្ដាច់ការអីជាដើមហើយគាត់ងាកមកបង្រួមផ្សះផ្សាជាតិមានន័យថាគាត់អស់ចាស់ជាងគេហើយគាត់ទុកគេដំណើរនៅក្នុងប្រវត្តិសាស្ត្រនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ប៉ុន្តែថាសង្ឃឹមឬក៏អត់ដែលខ្ញុំបញ្ជាក់ខាងដើមវាជាការសម្រេចចិត្តរបស់សម្ដេចហ៊ុនសែនចំណែកខ្ញុំគ្រាន់តែប្រឹងប្រែងក្នុងការផ្ដល់នៅគំនិតមួយចំនួនដែលធ្វើឲ្យជាតិនេះបានសុខទាំងអស់គ្នាហើយសម្ដេចហ៊ុនសែនក៏គាត់បាននៅផលប្រយោជន៍ទាំងនយោបាយមុខមាត់តជំនាន់ទៅមុខទៀតបាទអរគុណលោកកឹមសុខខ្ញុំចង់ងាកមកលោកបណ្ឌិតសេងសេរីវិញអ្វីក៏ដោយដើម្បីសម្រេចបានតាមបំណងនឹងបាននឹងវាត្រូវតែមានភាគីពាក់ព័ន្ធវាមានកត្តាដទៃទៀតចូលរួមអ្វីដែលលោកកឹមសុខបានលើកឡើងថា6ចំណុចនេះបើសម្ដេចនឹងផ្សះផ្សាជាតិបាននៅពេលនេះនឹងគឺអាចអនុវត្តបាននៅនយោបាយឈ្នះឈ្នះសម្ដេចនឹងអាចបានទទួលទាំងអំណាចផងបានទទួលទាំងកិត្តិយសអីនឹងផងការពិតនឹងតើវាអាស្រ័យទៅលើសម្ដេចទៅលើលោកហ៊ុនសែននឹងតែមុខឬទេពីព្រោះអាការលើកឡើងនេះស្តៀងគ្នានេះក៏ធ្លាប់លើកឡើងម្ដងដែរការលោកបណ្ឌិតកែមលីនៅមានជីវិតលោកបានលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានដឹកនាំគណៈបកនយោបាយធំធំក្តីគួរតែរុញឡើងឲ្យផុតតែម្ដងទៅជាឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រឧត្តមក្រុមប្រឹក្សាការពារជាតិអីចឹងទៅទៅឲ្យផុតទៅដើម្បីធ្វើបែបហ្នឹងដើម្បីការពារកុំឲ្យមានការសងសឹកទៅលើពួកគាត់ដូច្នេះអ្វីដែលកត្តាសំខាន់របស់គូលោកកែមលីលើកឡើងហ្នឹងគឺថាសំខាន់ផុតសុខភាពរបស់គាត់នៅពេលដែលអត់អំណាចអាហ្នឹងតាក់ទងមកលោកកឹមសុខលើកឡើងនឹងទៀតហើយអ្នកណាក៏ចង់បានដែរការផ្សះផ្សាជាតិការបង្រួមរួមទាំងអ្នកកសែតផងមិនដែលចង់រៀបការអំពីការឆ្លោះគ្នានឹងប្រមាណទេឲ្យតែគេត្រូវគ្នាឲ្យតែគេអីហ្នឹងនាំគ្នាសុបាយនាំគ្នាទៅរៀបការពីស្រុកខ្មែរឲ្យវិញសុបាយជុំគ្នានោះមិនដែលមានអ្នកណាចង់ឲ្យមានបញ្ហានោះទេក៏ប៉ុន្តែបញ្ហាសំខាន់ដែរលោកហ៊ុនសែនតែឯងនឹងអាចធ្វើទៅកើតទេតើលោកហ៊ុនសែនទទួលអារម្មណ៍ថាមានសុវត្ថិភាពទេឧបមាថាបើគណៈបកប្រឆាំងចូលទៅតើគាត់នៅទុកចិត្តទេថាគណៈបកប្រឆាំងចូលទៅនឹងសុខចិត្តនៅស្ងៀមហើយទីបំផុតទៅមិនធ្វើបាបមិនធ្វើកម្មគាត់បើសិនជាគណៈបកប្រឆាំងចូលទៅអាចចូលបោះឆ្នោតអាចចូលអីបានហើយទីបំផុតទៅខៃលូអាចឡើងការបានការដំណាច់ទៅគាត់ទទួលអារម្មណ៍ថាមានសេចក្តីសុខទេសំខាន់ប៉ុន្តែធ្វើយ៉ាងណាដើម្បីឲ្យជនបដិការមានសុវត្ថិភាពនៅក្នុងខ្លួនដើម្បីអនុញ្ញាតឲ្យមានការបង្រួមជាតិបាននោះលោកបណ្ឌិតសេងសេរីខ្ញុំពិនិត្យមើលសេណារីយ៉ូរបស់លោកកឹមសុខតាមពិតទៅគ្រប់គ្នាដោយអ្វីដែលលោកជនចិត្តលើកឡើងចឹងថាយើងត្រូវការការផ្សះផ្សាចង់ឃើញនយោបាយយកបញ្ហាជាតិមកជជែកជាជាងការដោះស្រាយដោយប្រើកម្លាំងបាយក៏ប៉ុន្តែអ្វីដែលជាសេណារីយ៉ូរបស់លោកកឹមសុខលើកឡើងនេះខ្ញុំមើលឃើញមាន3 4 5ចំណុចដែលខ្ញុំសូមធ្វើការវាតម្លៃថាសេណារីយ៉ូនេះជាសេណារីយ៉ូបញ្ចោលោកហ៊ុនសែនផងជាសេណារីយ៉ូគម្រាមលោកហ៊ុនសែនផងជាសេណារីយ៉ូបំភ័យលោកហ៊ុនសែនផងដល់ដំណោះស្រាយផងដល់យោបល់ផងឆ្លៀតបដៅផងហើយនឹងមានចេតនាប៉ិតនៅក្នុងការចង់ឲ្យមានការផ្សះផ្សាផងបើសិនជាខ្ញុំឧបមាទេណាឧបមាថាខ្ញុំជាអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំនឹងធ្វើការស្នើតែងតាំងលោកកឹមសុខជាឥណ្ឌំទីប្រឹក្សានៅក្នុងការជំរុញសម្របសម្រួលឲ្យមានការផ្សះផ្សាជាតិទីម៉េចឲ្យលោកកឹមសុខនឹងអាចមានលទ្ធភាពនៅក្នុងការទាញភាគីទាំងអស់នោះជំរុញឲ្យមានការជជែកព្រោះយើងនៅពេលដែលយើងនិយាយអំពីការផ្សះផ្សាយើងនិយាយអំពីការចរចាមានការផ្សះផ្សាណាដែលប្រើអំពើហិង្សាទេមានការប្រាប់ផ្សះមានការផ្សះផ្សាណាដែលប្រើចុងកណ្ដុងនេះប៉ុន្តែអ្វីដែលសំខាន់លទ្ធភាពនៅក្នុងការរុញឲ្យមានការចរចានោះតែត្រូវធ្វើម៉េចសម្រាប់ខ្ញុំមើលផ្ទុយពីលោកកឹមសុខក្នុងដំណាក់កាលនេះអ្វីដែលជាក្នុងទស្សនវិស័យនយោបាយអានឹងគ្រប់គ្នាដឹងហើយថាដើម្បីអាចធ្វើឲ្យមានការចរចាដើម្បីអាចជំរុញឲ្យមានការផ្សះផ្សាបានលុះត្រាតែភាគីឥឡូវយើងមើលភាគីនយោបាយសំខាន់នោះមាន3ធំភាគីលោកហ៊ុនសែនដែលជាអ្នកកាន់អំណាចដែលជាភាគីដឹកនាំគណៈបកកាន់អំណាចបច្ចុប្បន្នភាគីលោកសំរងស៊ីដែលជាអ្នកមានកម្លាំងនយោបាយធំជាងគេលេខ2នៅក្នុងកម្ពុជាហើយនៅភាគីលោកកឹមសុខាខ្ញុំថាទោះលុះត្រាតែភាគីទាំង3ហ្នឹងណា
មានកម្លាំងនយោបាយបណ្ដំបន្ទោដើម្បីធ្វើម៉េចឲ្យមានការជំរុញដើម្បីជំរុញធ្វើម៉េចឲ្យមានដើម្បីឲ្យលោកនាយករដ្ឋមន្ត្រីតែតានាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងងាកមកធ្វើការចោះចាស់ក៏ប៉ុន្តែបច្ចុប្បន្ននេះខ្ញុំថាលទ្ធភាពនៅក្នុងការក្រាន់តែស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកមកចោះចាស់ដើម្បីការដើម្បីផ្សះផ្សាជាតិហ្នឹងគឺវាអត់អាចទៅរួចសម្រាប់ខ្ញុំខ្ញុំផ្ដល់នៅសេណារីយ៉ូចេះវិញមិនមែនជាសេណារីយ៉ូទេប៉ុន្តែជាយោបល់យោបល់ទី1យោបល់ទៅលោកទៅក្រុមអ្នកនយោបាយលោកសំរាសីអ្វីដែលគួរធ្វើជាជាងការជំរុញការស្នើឲ្យមានការផ្សះផ្សាទី1គឺធ្វើម៉េចត្រៀមខ្លួនបដោះបដាអ្នកបន្តវិញរបស់ខ្លួនតតថយនៅក្នុងការប្រយុទ្ធដើម្បីបង្វឹកកងទ័ពមានន័យថាទន្ទឹមនឹងការប្រយុទ្ធនៅលើសាវានយោបាយក៏ត្រូវតែមានការរៀបចំការបដោះបដាអ្នកបន្តវិញធ្វើម៉េចឲ្យអ្នកបន្តវិញមានគុណភាពនៅក្នុងការបន្តកិច្ចការនយោបាយរបស់ខ្លួនបានអានោះទី1ចំណុចទី2ពង្រីកវិសាលភាពនៅក្នុងការទំនាក់ទំនងជាពិសេសកិច្ចការនយោបាយបរទេសក្រៅតែពីធ្វើកិច្ចការដើម្បីឲ្យមានការដាក់ទណ្ឌកម្មដើម្បីធ្វើឲ្យមានការដកប្រព័ន្ធអនុគ្រោះពន្ធដើម្បីធ្វើឲ្យជំរុញឲ្យមានការគៀបសង្កត់នយោបាយការបរទេសក៏គួរតែពង្រីកវិសាលភាពនៅក្នុងការទំនាក់ទំនងកិច្ចការនយោបាយបរទេសអានោះចំណុចទី2ចំណុចទី3ដែលខ្ញុំមើលឃើញហ្នឹងគឺគួរតែជ្រើសរើសយុទ្ធសាស្ត្រនៅក្នុងការទប់ទល់ចំពោះយុទ្ធសាស្ត្របំផែករបស់គណៈបព្វជិជនជាជាងការដើម្បីរក្សាសមរភូមិជាជាងការយកឈ្នះសមរភូមិអានឹងលើកចំពោះលោកក្រុមលោកសំរាសីចំពោះក្រុមលោកក្រុមសុខាអ្វីដែលគួរធ្វើក្នុងដំណាក់កាលនេះទី1គឺត្រូវតែចាត់ការទៅលើអ្នកនយោបាយកន្ទែលធំបឡំដេញនៅជុំវិញខ្លួនឲ្យបានល្អរៀបចំកម្លាំងនយោបាយឡើងវិញចំណុចទី2គឺដូរយុទ្ធសាស្ត្រជាជាងការដេញចាំរយុទ្ធធម៌ត្រូវតែប្រយុទ្ធដើម្បីយុទ្ធធម៌អានឹងចំណុចទី2ចំណុចទី3ហ្នឹងគឺត្រូវតែមានការងារមកការសហការជាមួយនឹងក្រុមលោកសំរងស៊ីដែលជាអ្នកមានកម្លាំងនយោបាយធំទី2មកវិញបើមិនដូច្នោះទេខ្ញុំមិនសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនងារមកចរចាដើម្បីផ្សះផ្សាស្អីនោះទេយើងគិតមើលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបច្ចុប្បន្នគឺជាអ្នកគ្រប់គ្រងឋានទាំង3ឋាននីតិប្រតិបត្តិឋាននីតិបញ្ញត្តិហើយនិងឋានតុលាការសួរមើលនៅក្នុងប្រវត្តិនយោបាយតើមានអ្នកឈ្នះណាដែលប្រកាសសុំការចរចាអ្នកដែលមានអ្នកដែលគ្រប់គ្រងអំណាចពេញដៃបច្ចុប្បន្ននេះនៅលើអ្នកនយោបាយនៅលើពិភពលោកមានអ្នកណាដែលប្រកាសសុំចរចាជាមួយអ្នកចាញ់ទេឬក៏ប្រកាសសុំចរចាជាមួយអ្នកដែលមានកម្លាំងនយោបាយតិចជាងទេយកអាចទៅរួចអញ្ចឹងហើយជាជាងការសម័យសម័យនៅក្នុងវិស័យនយោបាយងាកមកពង្រឹងកម្លាំងនយោបាយរបស់ខ្លួនធ្វើម៉េចឲ្យមានភាពប្រកបនិយមក៏ប៉ុន្តែលោកបណ្ឌិតសេងសេរីអ្វីដែលលោកមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្តាប់អំណាចបានក្នុងឋានទាំង3ទាំងនីតិប្រតិបត្តិនីតិបញ្ញត្តិឯគ្រប់សពបែបយ៉ាងទាំងអស់នេះហើយថាអត់ត្រូវងាកមកចរចាតើទីបំផុតទៅអាចត្រូវនឹងចរចានៅពេលដែលអត់លុយទេលោកបណ្ឌិតសេងសេរីមានសង្កេតឃើញថានៅឯប្រទេសកម្ពុជាពេលនេះគឺគេនាំមន់និងនាំគ្រាពងគ្រប់គ្នាទេមន់ធាត់ទៅពងចេញមកធំធំទៅមន់ស្វិតមន់ស្គមនឹងដែលអត់ដើរទប់ខ្លួនអត់រួចផងនឹងក៏ខំបាញ់ពងបញ្ចេញពងគេដែរនឹងក្រែលោកគេចាប់ដាក់ទ្រង់ដូច្នេះការដែលប្រមូលពងប្រមូលអីទាំងអស់នេះអាចឆ្លុះបញ្ចាំងថាទីបំផុតទៅមានអំណាចយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយស្រាប់ទីបំផុតសេដ្ឋកិច្ចវាអន់ថយហើយវាអត់លុយទៅនឹងការគៀបសង្កត់គ្រប់ផ្សេងនឹងអាចងាកមកចរចាក្នុងចំណុចនឹងបានដែរទេខ្ញុំសង្កេតមើលអញ្ចឹងខ្ញុំនិយាយបែបនេះមិនមែនមានចេតនានៅក្នុងការលើកសរសើរគណៈបកការអំណាចឬក៏គណៈបព្វជិជននេះតែយើងមើលប្រវត្តិនយោបាយក្នុងសម័យអន្តរការសម័យសាសម័យនេះគឺក្រោយឆ្នាំ93យើងឃើញថាគណៈបកការអំណាចជាពិសេសគណៈបព្វជិជននឹងគឺមានភាពស្វមគេហៅ resilient ជាមួយនឹងការធ្វើបន្តកម្មឬក៏ការដាក់តន្តកម្មបរទេសដូច្នេះហើយទោះបីជាយ៉ាងណាក៏ដោយស្ថាក់ខ្លួនយ៉ាងណាក៏ដោយបើសិនជាក្នុងករណីភាគីដែលប្រកួតប្រជែងជាពិសេសក្រុមអ្នកនយោបាយដែលប្រកួតប្រជែងជាមួយនឹងគណៈបព្វជិជនមិនមានកម្លាំងគ្រប់គ្រាន់ទេគឺអត់អាចកើតមានការចរចាទេយើងសង្កេតមើលឆ្នាំ19ឆ្នាំ1991ការតស៊ូតាមព្រំដែនភាគីត្រីភាគីក្រៅតែពីមានកម្លាំងតបក្រៅតែពីមានការគ្រប់គ្រងពីរដ្ឋាភិបាលបរទេសក្នុងការគ្រប់គ្រងជំនួយណាក្រៅពីស្ថានភាពជញ្ជាំងកម្លាំងដួលរលំប
ើសិនជាក្នុងករណីទាំងអស់នោះមិនមានទេណាមិនមានការចរចាឆ្នាំ91ឡើយដូច្នេះហើយខ្ញុំថាគ្រប់គ្នាចង់បានការចរចាក៏ប៉ុន្តែទន្ទឹមនឹងចង់ឲ្យមានការចរចាខ្ញុំគិតថាដូចរបៀបដែលខ្ញុំស្នើអញ្ចឹងថាភាគីទាំងភាគីលោកសំរងស៊ីទាំងភាគីកម្មសខារយមនឹងគួរតែពិចារណាទៅលើការធ្វើម៉េច leverage ធ្វើម៉េចឲ្យមាននយោបាយរបស់ខ្លួនមានទម្ងន់ដើម្បីជំរុញឲ្យមានការចរចាបើមិនជាក្នុងករណីបែបនេះទេស្ថានភាពប្រែប្រួលយ៉ាងណាក៏ដោយបាទគឺមិនអាចមានការចរចាទេបាទអរគុណលោកបណ្ឌិតសេងសេរីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះមុននេះបន្តិចនឹងយើងបានការឆ្លើយតបពីអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានលោកបញ្ជាក់ថាសម្ដេចរបស់លោកនឹងសម្ដេចប្រធានព្រឹទ្ធសភានឹងដាច់ខាតមិនចរចាជាមួយនឹងគណៈបកប្រឆាំងដែលសម្ដេចរបស់លោកនឹងចាត់ទុកថាជាក្រុមឧទាមក្រៅច្បាប់នោះឡើយបាទសូមអញ្ជើញលោកកឹមសុខលោកបណ្ឌិតសេងសេរីនិងលោកនាងស្ដាប់សារឆ្លើយតបពីអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានត្រង់ចំណុចនេះបន្តិចបាទហើយកម្ពុជាអត់ត្រូវការពង្រួមជាតិជាមួយនឹងក្រុមអតិមក្រៅច្បាប់នោះទេបាទដាច់ខាតអត់មានទេហើយក្នុងប្រទេសរងឯងដែរមានជាង45គណៈបកហ្នឹងគឺតែសុទ្ធតែគេស្ថិតនៅក្រៅដំណោះស្រាយភាពស្ថិរភាពនយោបាយនឹងការពង្រួមជាតិជាមួយគ្នាហើយបានគេរស់នៅជាមួយគ្នាបាទវាអត់មានបញ្ហាអីបាទហើយប្រហែលថ្ងៃនេះគឺមានអ្នកដែលមកសុំរួមរួមជាមួយនឹងរាជរដ្ឋាភិបាលជាមួយគណៈបកប្រជាជនជាបន្តហើយអាហ្នឹងហើយដែលវាជាអាការអនុវត្តនយោបាយពង្រួមជាតិនឹងឯងបាទនេះគឺជាការឆ្លើយតបជាផ្លូវការរបស់លោកសុកអេសានដែលជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាឥឡូវសូមបកមកលោកកឹមសុខវិញអ្វីដែលលោកបណ្ឌិតសេងសេរីលើកឡើងនេះលោកបានលើកឡើងថាក្នុងការចរចាណាមួយលោកលើកក្នុងការចរចាមុននឹងឈានដល់ការចរចារហូតដល់មានកិច្ចព្រមព្រៀងអី Paris Peace Agreement និងកិច្ចព្រមព្រៀងក្រុងប៉ារីសអីជាដើមនោះគឺថាមានលក្ខខណ្ឌសមស្របមែនទែនលក្ខខណ្ឌសមស្របនឹងមានន័យថាប្រទេសដែលនៅពីក្រោយភាគីឈ្លោះគ្នាភាគីទាំងប្រមាណក្រុមនឹងទាំងនៅជាដែនក៏ដោយទាំងនៅក្នុងប្រទេសកម្ពុជានៅឡើយនោះគឺថាចាប់ដើមលាងដៃរៀងខ្លួនគ្នាសូវៀតក៏ដកចេញកំផែងបាក់ឡាំងនឹងក៏លុំទៅចេញចាប់ដើមងារទៅចាប់ដៃជាមួយនឹងសហភាពសូវៀតជាមួយនឹងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកចាប់ដៃជាមួយនឹងចិនអីជាដើមអញ្ចឹងទៅទាំងអស់គ្នានឹងគឺថាត្រូវតែជំរុញលោកហ៊ុនសែនពេលនឹងក៏ឯកាមែនទែនចាប់ដើមលេឡាមិនដឹងថាតើទៅពឹងអ្នកណាអីអ្នកណាដូច្នេះក៏ងាកទៅចរចាគឺលក្ខខណ្ឌវាសមស្របមែនទែនហើយចំណុចពេលនេះលក្ខខណ្ឌវាអត់សមស្របសោះតើអាចមានលក្ខខណ្ឌអីសមស្របដូចទីទីព្រោះពឹងទៅលើការនឹកឃើញរបស់ឧត្តមគតិរបស់លោកហ៊ុនសែននឹងបាត់ទៅមួយឯងវាទាល់តែមានលក្ខខណ្ឌសមស្របឯណាមួយតើលោកកឹមសុខមើលឃើញអាចមានលក្ខខណ្ឌអីដូចទីទៀតដែរដើម្បីធ្វើឲ្យលោកហ៊ុនសែនងាកមកអាចពង្រួមផ្សះផ្សាជាតិបានសំណួរល្អនៅមុនកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីកុំភ្លេចថាលោកហ៊ុនសែនក៏អួតថារដ្ឋាភិបាលក្រុងភ្នំពេញរបស់គាត់ជាអ្នកឈ្នះដែរក៏ប៉ុន្តែទីបំផុតទៅគឺគាត់ជាអ្នកសរសេរសម្បត្តិទៅសម្ដេចព្រះនរោត្តមសីហនុក្នុងនាមខ្មែរនិងខ្មែរដូចគ្នាអត់មែនក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីនៅក្រុងភ្នំពេញទេដើម្បីបើកឱកាសរកការចរចាផ្សះផ្សានេះទី1ទី2បើយើងនិយាយថាក្នុងពេលនេះលោកសំរងស៊ីឬក៏លោកកឹមសុខាចាញ់និយាយលឿនពេកហើយពីព្រោះឯកឧត្តមសំរងស៊ីនិងឯកឧត្តមកឹមសុខាមិនទាន់ជាអ្នកចាញ់នៅឡើយទេដោយសារការប្រកួតអត់ទាន់ចប់នៅឡើយដែរពីព្រោះមិនទាន់មានការប្រកួតយុត្តិធម៌ត្រឹមត្រូវមួយហើយតើមានអ្នកណាជាក្នុងបងឯងជាមួយនឹងឯកឧត្តមសំរងស៊ីនិងឯកឧត្តមកឹមសុខាក្រុមរបស់គាត់នេះសហគមន៍អន្តរជាតិនៅតែតាមដាននៅឡើយហើយក្នុងស្ថានភាពបច្ចុប្បន្នទៀតសកម្មជនសង្គមសកម្មជនសិទ្ធិមនុស្សកាន់តែធ្វើសកម្មភាពពុះកញ្ជ្រោលឡើងក្នុងការទាមទាររកយុត្តិធម៌ហេតុអីបានទាមទាររកយុត្តិធម៌ពីព្រោះយុត្តិធម៌ជាទូទៅវាអត់មានទាំងអ្នកនយោបាយទាំងប្រជាពលរដ្ឋទាំងសកម្មជនដូច្នេះក្នុងបង្អែកធំសម្រាប់លោកសំរងស៊ីសម្រាប់លោកកឹមសុខាគឺសហគមន៍អន្តរជាតិជាពិសេសប្រជាពលរដ្ឋខ្មែរម្ល៉េះហើយកាលណាយើងនិយាយថាឯកឧត្តមសំរងស៊ីឯកឧត្តមកឹមសុខាចាញ់នៅពេលនេះនិយាយលឿនពេកហើយនេះទី1ចំណុចទី2មើលទស្សនវិជ្ជាស្ដែងខ្ញុំមើលទៅមិនមែនបញ្ចោអ្នកណាទេបងជុំច័ន្ទបុត្រក៏ធ្លាប់ស្គាល់ចរិតរបស់ខ្ញុំដែរអត់និយាយបញ្ចោនរណាឡើយហើយខ្ញុំនិយាយតាមសតិសម្បញ្ញៈរបស់ខ្ញុំ
ឯកឧត្តមសំរងស៊ីមែនទែនមានសង្ឃឹមជាងគេក្នុងចំណោមមេដឹកនាំនយោបាយទាំង3មានសង្ឃឹមជាងគេពីព្រោះសុខភាពរបស់គាត់នៅមាំជាងគេសកម្មភាពរបស់គាត់ក៏នៅតែសកម្មជាងគេដែរឯកឧត្តមសុខាពិតមែនគេបិទគាត់សុខភាពរបស់គាត់ខ្ញុំបារម្ភចំណែកឯសម្ដេចដៃជូហ៊ុនសែនវិញយើងឃើញហើយគាត់ចេញពីផ្ទះគាត់ទៅធ្វើការគាត់ដើរក្រោយព្រះករុណាព្រះមហាក្សត្រអង្គរៈរបស់គាត់គ្រាហ្នឹងដូច្នេះនេះគឺជាហានិភ័យធំសម្រាប់សម្ដេចហ៊ុនសែនខ្ញុំអំពាវនាវឲ្យមានការចរចានេះគ្មានបំណងលើកបុគ្គលណាមួយទេអត់មានលើកអត់មានគោលដៅលើកឯកឧត្តមសំរងស៊ីអត់មានគោលដៅលើកឯកឧត្តមកឹមសុខាថាគាត់ជាអ្នកនៅមានសង្ឃឹមជាងសម្ដេចហ៊ុនសែនទេមិនមែនចង់ចង់ទេប៉ុន្តែខ្ញុំចង់ឲ្យសម្ដេចហ៊ុនសែនលោកគិតពិចារណាឲ្យបានច្បាស់សម្ដេចហ៊ុនសែនក្នុងពេលបច្ចុប្បន្នណាមានភាពផុយស្រួយ3ធំណាស់ប្រសិនបើគាត់មិនធ្វើការចរចាស្វែងរកដំណោះស្រាយហើយគុំគិតថាគាត់ជាអ្នកឈ្នះខ្ញុំរំលឹកម្ដងទៀតនៅពេលនេះណាបើគាត់ជាអ្នកឈ្នះមែនទែនមិនមែនស្រវេស្រវ៉ាគាត់តែងតាំងតាំងពីមនុស្សដែលមានរឿងអាស្រូវតាំងពីខ្មែរដល់បរទេសឲ្យគេរិះគន់ទេការស្រវេស្រវ៉ាបែបនេះបញ្ជាក់ថាគាត់អត់ទាន់ឈ្នះទេខ្ញុំសូមបញ្ជាក់ឲ្យថាខ្ញុំមិនរិះគន់ទេប៉ុន្តែខ្ញុំលើកគំនិតមកពិចារណាហើយជូនគាត់ពិចារណាដែរភាពស្រួយភ័យស្រួយ3ទី1ជំនឿមាយុរបស់គាត់ខ្ញុំនិយាយអំបញ្ញមិញហើយហើយរឿងនេះមិនមែនខ្ញុំប្រមាថទេគឺការពិតប្រសិនបើគាត់ដល់ចំណុចចុងក្រោយក្នុងពេលណាមួយហើយមិនទាន់រៀបចំត្រឹមត្រូវឲ្យបានច្បាស់លាស់ស្រាប់តែយកបរទេសមកការពារមិនយកខ្មែរឯងទៅការពារតែដោះស្រាយបញ្ហានយោបាយកើតទេអត់ខាតទេណាខ្ញុំជូនគំនិតឲ្យសម្ដេចដែលចូលថាគួរផ្សះផ្សាយកខ្មែរទៅការពារកុំយកបរទេសទៅការពារបើខ្ញុំវិញបើទោះបីជាមិនទុកចិត្តខ្មែរគ្នាឯងក៏ខ្ញុំនៅជាមួយខ្មែរដែរខ្ញុំអត់នៅជាមួយបរទេសទេចំណុចភ័យស្រួយទី2ធំណាស់គឺការគ្រប់គ្រងការគ្រប់គ្រងនេះខ្ញុំនិយាយដោយខ្លីពីរយ៉ាងទី1ការគ្រប់គ្រងផ្ទៃក្នុងអំណាចផ្ទៃក្នុងនិយាយដោយការពិតយើងកុំនាំគ្នាចេះតែនិយាយបន្លំបន្លំការពិតនៅត្រង់ណាអំណាចដែលសម្ដេចដាច់ជួផ្ទៃទៅឲ្យបុត្រារបស់គាត់គឺសម្ដេចទឹកប្តីហ៊ុនម៉ាណែតមិនមែនជាអំណាចសម្របសម្រួលទេខ្ញុំមិននិយាយអារឿងច្បាប់មិនច្បាប់ទៀតខ្ញុំគ្រាន់តែថាមិនមែនជាអំណាចសម្របសម្រួលផ្ទៃក្នុងបាននោះទេពីព្រោះអីពីព្រោះគ្រប់ស្ថាប័នដោយលោកបណ្ឌិតសេងសេរីមានប្រសាសន៍អំបញ្ញមិញថាឋានទាំង3នោះមិនមែនគ្រប់គ្រងដោយគណៈបកប្រជាជនទេគ្រប់គ្រងដោយគ្រួសារគាត់សួរថាអ្នកផ្សេងទៀតគេកំពុងគិតអីតើជាមានការរិះគន់ខ្ញុំមិននិយាយទេខ្ញុំជូនសម្ដេចពិចារណាមួយវិញទៀតការគ្រប់គ្រងយើងមើលឲ្យច្បាស់ការគ្រប់គ្រងក្នុងផ្ទៃក្នុងជាតិប្រជារាស្ត្រក្នុងពេលបច្ចុប្បន្នណាសម្ដេចហ៊ុនសែនខ្ញុំឃើញកូនកូនរបស់គាត់ជាពិសេសឯកឧត្តមហ៊ុនម៉ាណែតឧបនាយករដ្ឋមន្ត្រីសម្ដេចធិបតីហ៊ុនម៉ាណែតហើយនិងក្រុមរបស់គាត់តែងតែរៀបចំពិធីក្នុងការពង្វក់សាសានុសិស្សនិស្សិតយុវជនឲ្យសប្បាយប៉ុន្តែឪពុកម្ដាយយំមិនចេញជំពាក់ធនធានវ័នកជីវភាពដណ្ដប់មែនទែនបាត់បង់ដីស្រែចម្ការរហូតដល់ចាញ់បោកក្រុមហ៊ុនមួយចំនួនដែលគេមើលឃើញថាស្និទ្ធនឹងពួកគាត់ទៀតហើយអ្នកចាញ់បោករាប់ពាន់គ្រួសារណាកុំភ្លេចរាប់ពាន់គ្រួសារនេះជាស្ថានភាពដ៏ផុយស្រួយបំផុតដូច្នេះស្ថានភាពផុយស្រួយនេះបាត់ទុកដោយរបៀបណាប្រសិនបើមិនផ្សះផ្សាទេមួយវិញទៀតខ្ញុំនិយាយដោយខ្លីចុងក្រោយគឺភាពផុយស្រួយក្នុងនយោបាយតំបន់នយោបាយតំបន់ពេលដែលគាត់ប្រកាសធ្វើឬក៏សាងសង់ព្រែកជីកហ្វូណនខ្ញុំក៏គាំទ្រឲ្យមានការសាងសង់ព្រែកជីកហ្វូណនហ្នឹងដែរប៉ុន្តែរឿងមួយដែលខ្ញុំចង់វិភាគជូនសម្ដេចដោយខ្លីថាសម្ដេចបានសារភាពអំពីគ្រោះថ្នាក់របស់គាត់ទៅហើយ
ពីម្សិលមិញគាត់បានចេញសារមួយថាចិនកាពីអាយុជីវិតគាត់នឹងគ្រួសារវាមិនដែលមានដឹកនាំប្រទេសណាទៅនិយាយថាប្រទេសមួយទៀតមកកាពីអាយុជីវិតរបស់គាត់នឹងគ្រួសារនោះទេមូលហេតុអីគឺមានការគម្រាមកំហែងអាយុជីវិតដែលគាត់នឹងច្បាស់ណាស់ថាគ្រោះថ្នាក់បាទដូច្នេះចង់សរុបគ្លីចុងក្រោយតែប្រមាណម៉ាត់ទេលោកជនច័ន្ទបុត្រចង់សរុបថាដើម្បីអាចបញ្ជាគ្រោះទាំងអស់នោះយើងផ្សះផ្សាគ្នាខ្មែរនិងខ្មែរឲ្យខ្មែរជួយរកវិធីក្នុងការការពារគ្នាប្រសិនបើគាត់នៅបន្តយូរទៀតគឺថាពិបាកមែនទេណាបាទអរគុណចំពោះការបកស្រាយនេះការបកស្រាយរបស់លោកកុំសុកនឹងគឺខ្ញុំបញ្ជាក់ថាលក្ខខណ្ឌនឹងគឺថាសមស្របហើយសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការផ្សះផ្សាបង្រួមជាតិពីព្រោះថាមានបញ្ហាផ្ទៃក្នុងផងមានការកម្លាំងគណៈបកប្រឆាំងនឹងក៏នៅតែរឹងមាំមិនដូចអ្វីដែលលោកបណ្ឌិតសេងសេរីលើកឡើងផងហើយនៅមានបញ្ហាសេដ្ឋកិច្ចនៅមានអីទៀតរឿងនេះធ្វើឲ្យខ្ញុំងាកទៅអ្វីដែលលោកបណ្ឌិតសេងសេរីលើកឡើងថាមានលក្ខខណ្ឌសមស្របមួយចំនួនធំដើម្បីជំរុញឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសចរចារវាងភាគីចំនួនទាំង4ក្រុមនឹងគឺថាមានតាំងពីបញ្ហាសេដ្ឋកិច្ចស្តៀងឥឡូវនឹងដែរគឺថានៅពេលដែលសុខភាពសូវៀតរលំរលាយទៅនឹងយើងនៅចាំទាំងអស់គ្នាសុបិតសាលាតិចណូសាលាបច្ចេកវិទ្យានៅក្រុងភ្នំពេញដែលធ្លាប់តែមានគ្រូរុស្ស៊ីគ្រូសុខភាពសូវៀតមកបង្រៀននឹងទីបំផុតនឹងគេត្រូវដកចេញអស់សាលាតិចណូទាំងមូលគ្មានសាស្ត្រាចារ្យមកបង្រៀនអីជាដើមគឺថាអ្វីក៏ដោយគឺថាជំនួយដែលធ្លាប់បានពលឹមឡើងលាដៃទៅបានពីសុខភាពសូវៀតទីបំផុតលោកហ៊ុនសែនគ្មានរដ្ឋាភិបាលរដ្ឋកម្ពុជានៅពេលនោះសាធារណរដ្ឋប្រជាមានិតកម្ពុជានៅពេលនោះគឺថាលែងបានទទួលជំនួយក្រៅពីនឹងគឺមានសម្ពាធពីអន្តរជាតិទៀតសូចំពោះលោកកឹមសុខថាករណីនេះក៏វាមានលក្ខណៈសំស្របដែរបញ្ហាសេដ្ឋកិច្ចផងបញ្ហាទំនាស់ផ្ទៃក្នុងផងបញ្ហាអីក៏ដោយចុះដែលធ្វើឲ្យលោកហ៊ុនសែននឹងប្រកាសជាបខំចិត្តផ្សះផ្សាជាតិឲ្យដើម្បីអាចបានទាំងអំណាចអាចបានទាំងសន្តិភាពអាចបានទាំងកិត្តិយសសម្រាប់គ្រួសារលោកផងដូចដែលប្រមាណចំណុចលើកកំសុកលើកឡើងក៏ប៉ុន្តែខ្ញុំមិនទាន់ចង់ងាកមកលោកបណ្ឌិតសេងសេរីចង់ងាកទៅលោកកំសុកមួយម៉ាត់ទៀតទេងាកទៅលោកកំសុកក្នុងចំណុចនេះជនប្រកាណាក៏ដោយនៅលើពិភពលោកធ្វើត្បិតថាបកកែតាំងខ្លួនថាជាអ្នកយុទ្ធសាស្ត្រយ៉ាងណាក៏ដោយចុះទីបំផុតជប់ចំណេះជីកក៏ឯងទាល់ច្រកទៅនឹងយុទ្ធសាស្ត្ររបស់ខ្លួនឯងដូចជាលោក Gorbachev មេដឹកនាំដែលដឹកនាំឲ្យមានពេលរេស្ត្រយការកែតម្រង់នៅសហភាពអឺរ៉ុបនៅសហភាពសូវៀតនឹងជាដើមមិនមែនការដាក់យេលស៊ីនដាក់ការដាក់អីមកនឹងដើម្បីចង់ឲ្យមានធ្វើពេលរេស្ត្រយការនឹងដើម្បីចង់ឲ្យបំផ្លាញជីវិតខ្លួនឯងធ្វើពេលរេស្ត្រយការដើម្បីពង្រឹងអំណាចខ្លួនឯងក៏ប៉ុន្តែអាពេលរេស្ត្រយការនឹងវាคล้ายទៅជាចំណេះជីកក៏ឯងទៅវិញធ្វើឲ្យយេលស៊ីនឡើងមកហើយទម្លាក់លោកទៅវិញករណីនេះក៏ចឹងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងប្រព្រឹត្តកំហុសទេនៅពេលដែលដាក់ក្មេងសកលក្រោយនេះចរចាទៅកូនខ្ញុំបាននាយករដ្ឋមន្ត្រីទៅកូនឯងបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅរដ្ឋមន្ត្រីក្រសួងការពារជាតិទៅពួកអស់នេះកំពុងឆ្ងាញ់នៅកៅអីថ្មីតម្លើងអីណាបានក្តៅក្តៅអង្គុយមិនទាន់បាត់រៀបរឹកមិនទាន់បានស្រួលបួលផងស្រាប់តែទីផុតគេចរចាអីណាហើយអាចបាត់បង់អំណាចអីហ្នឹងអាចក្មេងសាក្រោយនេះទីមកផុតខ្លាយទៅជាឧបសគ្គមិនឲ្យមានការចរចាបង្រួមជាតិទេបើសិនជាលោកហ៊ុនសែនចង់ក៏ដោយចុះខ្ញុំគិតថាមិនមែនដោយសារក្មេងចំនួនក្រោយទេប៉ុន្តែដោយសារតែសម្ដេចហ៊ុនសែនគាត់ហាក់ដូចជានឹងមានមោទនភាពចំពោះអំណាចរបស់គាត់ពេកប៉ុន្តែអ្វីដែលខ្ញុំជួនជាយោបល់មិនមែននិយាយអំពីសង្ឃឹមឬមិនសង្ឃឹមថាគាត់ចរចាទេប៉ុន្តែខ្ញុំព្យាយាមធ្វើនៅអ្វីដែលជាប្រយោជន៍សម្រាប់ការបង្រួបបង្រួមជាតិខ្មែរតែប៉ុណ្ណោះឲ្យគាត់ពិចារណាខ្ញុំចង់រំលឹកចំណុចមួយថាជាមេដឹកនាំដល់ដំណាក់កាលណាក៏ដោយគុំរហូតទៅដល់ទុកឲ្យប្រជារាស្ត្រជាអ្នកកាត់ទោសពេលនោះបកក្រោយមិនរួចទេហើយខ្ញុំសូមនិយាយចុងក្រោយខ្លីបន្តិចមួយចុះដោយសារពេលវេលាបាទគឺថាពេលនេះសម្ដេចហ៊ុនសែនគឺជាឱកាសមាសឱកាសពេជ្រខ្ពស់ជាងគេទាំងអស់យើងគិតមើលឆ្នាំ1993ប្រសិនបើគាត់សម្របសម្រួលចរចាតាមសម្ដេចព្រះនរោត្តមសីហនុអាពៀនបង្រួបបង្រួមជាតិនឹងបានទៅសម្ដេចសីហនុតាមអស់នេះមែនទេអ្នកណាក៏ទទួលស្គាល់ហើយអញ្ចឹងដែរប៉ុន្តែឥឡូវនេះអ្នកណាក៏ទទួលស្គាល់ថាគាត់ជាអ្នកដែលមានឥទ្ធិពលជាងគេក្នុងការសម្ដេចចិត្តថាចរចាបង្រួបបង្រួមជាតិឬក៏អត់បាទអរគុណលោកកឹមសុខពេលវេលាក៏មានច្រើនណាស់ទៅហើយសូមសង្ខេបត្រឹមប៉ុណ្្នឹងចុះចង់ទូលឱកាសមួយនាទីចុងក្រោយជួបលោកបណ្ឌិតសេងសេរីមានទស្សនៈអីមានការបកស្រាយអីជាចុងក្រោយដែរទេបាទអ្វីដែលខ្ញុំបារម្ភបំផុតហ្នឹងគឺបើសិនជាក្នុងករណីអំណោយផលស្ថានភាពសេដ្ឋកិច្ចនយោបាយប្រែប្រួលពិតមែន
អ្វីដែលខ្ញុំបារម្ភនឹងគឺខ្ញុំបារម្ភក្រៃលោកមានការប្រែប្រួលហើយអ្នកនយោបាយមកពីប្រជាធិបតេយ្យនឹងមិនមានឱកាសក្នុងការគ្រប់គ្រងណាដោយសារតែខ្លួនមិនបានត្រៀមខ្លួននៅក្នុងការគ្រប់គ្រងណាខ្លួនមិនបានបន្តែសុភាសាក្បែរថាបើមានមានឲ្យមិនខ្វះកដាស់ខ្ចប់ទេណាអានឹងវាយើងមើលករណីនៅតុនេស៊ីឆ្នាំ2011ហ្នឹងនៅពេលដែលមានវិបត្តិនយោបាយអារ៉ាប់ស្ព្រីងយើងឃើញថាមេដឹកនាំគណបកប្រឆាំងអត់មានឱកាសក្នុងការដឹកនាំអំណាចទេដោយសារខ្លួនបានមានន័យថាខ្លួនអាចដឹកនាំចលនាប្រឆាំងបានប៉ុន្តែអត់បានត្រៀមខ្លួននៅក្នុងការដឹកនាំអំណាចរដ្ឋអ្វីដែលសំខាន់បំផុតគឺខ្ញុំលើកទឹកចិត្តឲ្យមានការចរចាខ្ញុំក៏ចង់ឃើញដូចគ្នាប៉ុន្តែក្នុងនាមជាអ្នកនយោបាយបច្ចេកទេសក្នុងនាមជាអ្នកដែលប្រកាសនិយមយើងក៏ត្រូវមានការត្រៀមខ្លួនបណ្ដុះបណ្ដាលយើងក៏ត្រូវធ្វើសកម្មភាពនយោបាយដែរជាជាងការស្នើឲ្យមានការចរចាហើយអ្វីដែលលោកកឹមសុខលើកឡើងហ្នឹងក៏មិនប្រកាសថាលោកសំរងសៀននិងលោកកឹមសុខានឹងអាចចូលរួមតុចរចាដែរអានេះប៉ុន្តែទោះបីយ៉ាងណាក៏ដោយក្នុងនាមយើងជាអ្នកតាមដានកិច្ចការងារសង្គមនយោបាយយើងក៏អាចផ្ដល់នៅគំនិតនៅក្នុងការធ្វើម៉េចឲ្យមានស្ថានភាពប្រែប្រួលដែរបាទអរគុណលោកបណ្ឌិតសេងសេរីខ្ញុំសូមតាមមួយម៉ាត់ទៀតពីលោកបណ្ឌិតលោកកឹមសុខឯងតើគណៈបកប្រឆាំងអាចត្រៀមខ្លួនហើយឬនៅបើសិនជាបានការចរចាមែនតើគួរធ្វើអីទៀតទេចំពោះលោកកឹមសុខអ្វីដែលគាត់ធ្វើថ្ងៃនេះតើត្រៀមខ្លួនបើសិនជាមានឱកាសកាន់អំណាចឲ្យត្រៀមខ្លួននេះខ្ញុំគិតថាអាយដំសំរងស៊ីនិងអាយដំកឹមសុខាមានសមត្ថភាពគ្រប់គ្រាន់បាទចាំបាទប៉ុណ្ណឹងចាំបាទប៉ុណ្ណឹងអរគុណបាទបាទអរគុណលោកកឹមសុខអរគុណលោកមិត្តសេងសេរីដែលបានចូលរួមក្នុងឱកាសនេះហើយខ្ញុំជឿថាការពិភាក្សានេះអាចជាប្រធានបទមួយដែលនឹងមានការជជែកមានការវែកញែកហើយក៏ធ្លាប់វែកញែកបណ្ដាក៏ប៉ុន្តែដោយហេតុថាលោកកឹមសុខបានលើកមកហើយក៏កាន់តែមានការវែកញែកមានការជជែកទូលំទូលាយថែមទៀតហើយយើងនឹងបន្តមើលតើវាឈានដល់ត្រឹមណាសូមអរគុណលោកមិត្តសេងសេរីសូមអរគុណលោកកឹមសុខតែប៉ុណ្ណេះសុខសប្បាយទាំងអស់គ្នាបាទអរគុណបាទជម្រាបលាបាទលោកនាងកញ្ញាជាទីមេត្រីមកដល់ត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារក៏សូមអរគុណលោកនាងកញ្ញាហើយយើងនឹងជួបគ្នានៅក្នុងការផ្សាយនារីថ្ងៃស្អែកទៀតសូមអរគុណសូមជម្រាបលា